មានអារម្មណ៍យ៉ាងណាដែរបងប្អូននៅពេលដែលយើងឃើញមនុស្សនិងសត្វមានភាពជិតស្និទ្ធគ្នាបែបនេះបងប្អូនដឹងទេហេតុអ្វីបានជាត្រីធំៗទាំងនេះហែលមកប្រឡែងលេងជាមួយនឹងគាត់ព្រោះគាត់បានផ្ដល់នូវចំណីសេចក្តីស្រឡាញ់និងសន្តិភាពដល់ពួកវាគឺប្រៀបដូចសង្គមមនុស្សយើងដូចនេះដែរនៅពេលយើងមានទ្រព្យសម្បត្តិបុណ្យស័ក្តិអំណាចប៉ុន្តែមានចរិតស្លូតបូតរួសរាយរាក់ទាក់ចេះដឹងអំពីសុខទុក្ខរបស់ប្រជាពលរដ្ឋនោះភាពជិតស្និទ្ធនិងភាពជឿជាក់នឹងត្រូវកើតឡើងដូចនេះដែរដូចនេះសូមមនុស្សគ្រប់រូបកុំប្រកាន់វណ្ណៈកុំរើសអើងត្រូវចេះសាមគ្គីគ្នាពួតដៃគ្នាដើម្បីភាពរីកចម្រើនក្នុងសង្គមជាតិនិងជាទីស្រឡាញ់របស់មនុស្សផងទាំងពួង